ការផ្សព្វផ្សាយគ្រឿងស្រវឹងតាមបណ្ដាញសង្គមផ្សព្វផ្សាយនានាជាពិសេសតាមទូរទស្សន៍ដោយគ្មានការទទួលខុសត្រូវបានជំរុញឲ្យរដ្ឋមន្ត្រីក្រសួងព័ត៌មានចាត់វិធានការដើម្បីរៀបចំសណ្ដាប់ធ្នាប់នេះឡើងវិញអប្សរណិតធ្វើសេចក្តីរាយការណ៍ការផ្សព្វផ្សាយគ្រឿងស្រវឹងតាមបណ្ដាញផ្សព្វផ្សាយនានាជាពិសេសតាមទូរទស្សន៍ដោយគ្មានការទទួលខុសត្រូវបានជំរុញឲ្យរដ្ឋមន្ត្រីក្រសួងព័ត៌មានចាត់វិធានការដើម្បីរៀបចំសណ្ដាប់ធ្នាប់នេះសារឡើងវិញតាមរយៈការរៀបចំសណ្ដាប់ធ្នាប់នេះពិធីចុះហត្ថលេខា1បានធ្វើឡើងនៅថ្ងៃទី11មិថុនាឆ្នាំ2024នាសណ្ឋាគារ Sofitel ភ្នំពេញដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំតំណាងក្រសួងពាណិជ្ជកម្មក្រសួងសុខាភិបាលក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្រសួងមហាផ្ទៃក្រសួងប្រៃសណីនិងទូរគមនាគមន៍ទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកនេតភក្ត្រាលោកបានថ្លែងថាការចុះហត្ថលេខានេះគឺជាការបង្កើតបាននូវកលានុវត្តភាពថ្មីមួយនៅក្នុងកិច្ចប្រតិបត្តិការផ្សព្វផ្សាយប្រកបដោយការទទួលខុសត្រូវដើម្បីតម្កល់ផលប្រយោជន៍រួមនិងផលប្រយោជន៍សេដ្ឋកិច្ចជាតិលោកបានថ្លែងថារាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងរៀបចំសម្ដាប់ធ្នាប់នៃការផ្សាយពាណិជ្ជកម្មដើម្បីកុំឲ្យជ្រុលហួសហេតុនិងថ្លឹងថ្លែងអំពីការធានានិរន្តរភាពនៃដំណើរការលូតលាស់សេដ្ឋកិច្ចនិរន្តរភាពទីផ្សារការងាររបស់ប្រជាពលរដ្ឋនិងធានាចំណូលសម្រាប់ដំណើរការប្រព័ន្ធផ្សព្វផ្សាយបុរាណដែលកំពុងប្រឈមទៅនឹងស្ថានភាពបិទទ្វារជាបណ្ដើរបណ្ដើរដោយសារតែការវិវត្តនៃប្រព័ន្ធផ្សព្វផ្សាយទំនើបនិងវិបត្តិសេដ្ឋកិច្ចដែលពិភពលោកកំពុងជួបប្រទះក្រសួងព័ត៌មានដើម្បីការរៀបចំសម្រាប់ធ្នាប់ផ្សព្វផ្សាយបានអញ្ជើញម្ចាស់ក្រុមហ៊ុនទូរទស្សន៍ចំនួន16និងក្រុមហ៊ុនផ្សាយពាណិជ្ជកម្មចំនួន7ដែលកំពុងប្រតិបត្តិការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនៅកម្ពុជាមកប្រជុំពិភាក្សានិងធ្វើការណែនាំដែលបានដាក់ចេញនូវគោលការណ៍4ចំណុចសំខាន់សម្រាប់ប្រព័ន្ធផ្សព្វផ្សាយចំណុចនៃការណែនាំសំខាន់រួមមានទី1ហាមអនុញ្ញាតឲ្យមនុស្សឡើងលើឆាកប្រកួតឬឆាកសម្ដែងនានាក្នុងការទទួលទានគ្រឿងស្រវឹងទី2ហាមពិធីការិនីនិងសិល្បករឬជនដែលមានឥទ្ធិពលនៅក្នុងបណ្ដាញទំនាក់ទំនងសង្គមគោះក្រវិលកំពង់និងជំរុញឲ្យគេទទួលទានគ្រឿងស្រវឹងទី3រាល់ការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងត្រូវតែដាក់សារព្រមានទទួលទានគ្រឿងស្រវឹងសូមកុំបើកបរឬទទួលទានគ្រឿងស្រវឹងដោយការទទួលខុសត្រូវនិងទី4តម្រូវឲ្យពិធីការិនីផ្សព្វផ្សាយសារអប់រំឲ្យបានញឹកញាប់អំពីវិធានការបង្ការគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់នៃការប្រើប្រាស់គ្រឿងញៀនការជួញដូរមនុស្សព្រមទាំងអនុវត្តតាមបទបញ្ជាចរាចរណ៍ណែនាំស្ដីពីការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងរបស់ក្រសួងព័ត៌មានដែលបានដាក់ចេញនាពេលកន្លងមកក្នុងឱកាសដដែលនោះដែរតំណាងឲ្យក្រុមហ៊ុន Henneken ក្រុមហ៊ុន Camru សមាគម WSBDA សមាគម Apiswa បានបញ្ជាក់ពីជំហរគាំទ្រនឹងត្រៀមអនុវត្តក្រមប្រតិបត្តិស្ដីពីការធ្វើទីផ្សារនិងការប្រស្រ័យទាក់ទងពាណិជ្ជកម្មដោយការទទួលខុសត្រូវលើផលិតផលគ្រឿងស្រវឹង
ក្នុងព្រះរាជាណាចក្រកម្ពុជា។